នៅពេលដែល business ចាប់ផ្ដើមបងប្រការអ្វីសំខាន់គឺដើមទុនទោះបីជាវាមិនច្រើនក្តីដើមទុនហើយនឹងជំនាញព្រោះថាយើងកាលណាយើងមានប្រាក់យើងអាចរៀបចំវាបានថាយើងធ្វើការស្អីយើងធ្វើការបុគ្គលប្រមាណហើយកាលណាយើងមានជំនាញយើងដឹងថាយើងចាប់បានអីក្នុង business របស់យើងបើនិយាយឲ្យត្រង់ខ្ញុំអត់សូវមានជំនាញក្នុងការធ្វើចំនួនពីមុននេះខ្ញុំអត់ដឹងថាខ្ញុំអាចធ្វើកិច្ចការនោះបានណាជាពិសេសការតាក់ទងធ្វើដូចជាគ្រឿងអលង្ការធ្វើពីថ្មឬកាអីតែខ្ញុំមានជំនាញក្នុងការជិះកាច់ឆ្នៃហើយតែនៅពេលដែលខ្ញុំបានចូលរួមជាមួយនឹងផ្នែក Fashion ខ្ញុំមានអារម្មណ៍ថាខ្លួនឯងរៀនឆាប់ចេះក្នុងការឆ្នៃម៉ូដក្នុងការធ្វើគ្រឿងអលង្ការដែលដល់ដៃហ្នឹងគឺមានអារម្មណ៍មានអារម្មណ៍ថាខ្លួនឯងមានជំនាញហ្នឹងហ្មងហើយរៀនឆាប់ចេះជាពិសេសនៅទីនេះគឺយើងស្ដាប់ខាងទៅលើស្ត្រីអញ្ចឹងខ្ញុំអាចជួយស្ត្រីជាច្រើនអ្នកទៅបីជាយើងមិនធំដុំតែយើងនៅតែយើងអាចទៅមុខវិញអញ្ចឹងខ្ញុំគិតថាផ្នែកមួយទៅបីជាខ្ញុំមិនមានឱកាសធ្វើការជាមួយនឹងអង្គការដែលតាក់ទងនឹងសហគមន៍ធំធំតែខ្ញុំនៅតែមានឱកាសដើម្បីជួយដល់បុគ្គលរបស់ខ្ញុំហើយគាត់មានការងារចិនកាយធ្វើដើម្បីឲ្យ business របស់យើងទទួលបានភាពជោគជ័យមានដំណើរការល្អបងគិតថាផ្នែកទីផ្សារគឺសំខាន់មែនទែនតែក្នុងនោះផ្នែកចេញម៉ូដក៏សំខាន់ដែរយើងត្រូវចេះកែច្នៃវារាល់ពេលវេលាអញ្ចឹងមានតែម៉ូដរបស់យើងអាចងាប់កលាបានទេយើងត្រូវច្នៃនិងផ្លាស់ប្ដូររហូតអ្វីដែលបងចង់ផ្ដាំផ្សាយសម្រាប់យុវជនបងថាគឺពួកគាត់អាចចាប់ផ្ដើមនៅអ្វីដែលគាត់មានចាំនិយាយថាតាមរយៈជំនាញដែលគាត់មានខ្លួនឯងរៀនបដាយើងធ្វើការបដាវាជាចំណុចល្អយើងនឹងមានបទពិសោធន៍សម្រាប់ជីវិតរបស់យើងទៅបងដឹងថានៅពេលខ្លះការសិក្សារបស់យើងនៅពេលយើងបកផាត់ជាឡាយទៅវាអាចនឹងមិនដូចគោលដៅដែលយើងចង់បានប៉ុន្តែបទពិសោធន៍ផ្ទាល់ខ្លួននៃជីវិតរបស់យើងវានឹងជួយយើងបន្ថែមទៀតថាពេលដែលចាប់ផាត់ជាឡាយតែយើងចាប់បានអីអាចជាក់លាក់